OK hello ក៏ដូចជា សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកដាក់ challenge ឲ្យខ្លួនឯងមួយគឺខ្ញុំនឹង farm មកវីដេអូគឺខ្ញុំនឹង farm 50 level ដូចវីដេអូនេះគឺខ្ញុំនឹង farm ពី level 1ដល់ level 50ឲ្យគ្នាយើងមើលជារៀងរាល់ថ្ងៃចឹងណាគឺខ្ញុំនឹងធ្វើរៀងរាល់ថ្ងៃគ្នាយើងដើម្បីឲ្យដល់ level មួយឆាប់ឆាប់ហើយក្នុងពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺខ្ញុំនឹងយក item ទាំងអស់ឲ្យគ្នាយើងមើលចឹងណាហើយបើខ្ញុំខ្វះយក item អីអ្នកទាំងអស់គ្នាកុំភ្លេចជួយ comment ប្រាប់ខ្ញុំផងកន្លោខ្ញុំភ្លេចចឹងណាហើយមួយទៀតគ្នាយើងមុននឹងចូលដល់វីដេអូហ្នឹងគឺខ្ញុំបានចែក perm Dragon នៅក្នុង channel Telegram របស់ខ្ញុំដែលខ្ញុំដាក់នៅក្រោម description ឬក៏ comment នៅក្រោមវីដេអូហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយឆែកមើលផង OK កុំឲ្យខាត់ពេលយូរឥឡូវនេះគឺយើងចូលមកកាន់វីដេអូយើងហ្មងទៅឥឡូវនេះគឺខ្ញុំមកធ្វើការយក question គឺយើង OK ឥឡូវនេះគឺយើងធ្វើការទៅដើរទៅវាយពួក NPC នៅកោះដំបងគ្នាយើងគឺខ្ញុំនឹងកាត់ឲ្យគ្នាយើងមើលឲ្យ film មើលអញ្ចឹងណាOK គ្នាយើងគឺខ្ញុំបានបំពេញ quest រួចរាល់ឥឡូវនេះគឺយើងធ្វើការទៅយក quest ម្ដងទៀតមកជុំយ៉ាងមួយនេះពិតជាញ៉ៃខ្លាំងតែយើងការម៉ាត់វាយកម៉ាត់វាយកមកគ្នាយើងនេះដាក់យកដាក់យកមកឥឡូវនេះគេធ្វើការនឹងកាត់វីដេអូគ្នាយើង film មើលទៀតOK ឥឡូវនេះគឺយើងធ្វើការមកយក quest ទៀតហើយគ្នាយើងមុននឹងយើងទៅយក quest ឥឡូវនេះធ្វើការទៅទិញដាវមួយហ្វិនមកគ្នាយើងដើម្បីយើងយក item ឲ្យគ្រប់ item នៅក្នុង account ហ្នឹងចឹងគ្នាយើងឥឡូវនេះយើងឈើការឆែក fruit លេងលេងមកជុំយ៉ាមាន fruit ហើយខ្លះនេះមាន Phoenix នៅ stock ក្នុង stock ល្អជាងគេគ្នាយើងឥឡូវនេះបាច់ទិញទេព្រោះអត់មានលុយគ្រប់យើងធ្វើការទិញដាវ katana មកអស់តែ1000រៀលទេយើងមាន14000រៀលតោះឥឡូវនេះយើងធ្វើការទៅចូល farm វិញហើយOK គ្នាយើងឥឡូវនេះគឺខ្ញុំធ្វើការទៅដូរកោះបាននេះសម្រាប់កោះបន្ទាប់គឺយើងត្រូវទៅកោះJungle Island គ្នាយើងឥឡូវនេះគឺយើងធ្វើការមកទិញទូកមកនេះនៅ NPC នេះគ្នាយើងដើរតាមខ្ញុំមកបើអ្នកទាំងគ្នាលេងថ្មីថ្មីអ្នកទាំងគ្នាមើលតាមវីដេអូខ្ញុំក៏បានដែរដល់ហ្វាតាវីដេអូខ្ញុំគឺបរៀនពី noob ទៅ pro ហ្មងគ្នាយើងពីកាក់ទៅខ្លាំងពិតពិតមកអត់មានកាត់កន្លែងណាទេគឺកាត់តែពេលកន្លែងវាយហ្នឹងទេឥឡូវនេះគេខ្ញុំធ្វើការជីទូកឲ្យគ្នាយើងមើលមកដើម្បីឲ្យអ្នកទាំងគ្នាចំណាំកោះចឹងណាឬក៏អ្នកទាំងគ្នាខ្ញុំមើលវីដេអូអ្នកទាំងគ្នាគ្រាន់តែចុចអានោះដូចត្រីវិហ្វៃនោះគ្នាយើងឥឡូវនេះធ្វើការខ្ញុំ flow គ្នាយើងដាច់វីដេអូត្រឹមហ្នឹងយើងឥឡូវនេះយើងកាត់វីដេអូទៅកន្លែងកោះហ្មងមកគ្នាយើង OK អ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំធ្វើការមកដល់កោះ Jungle Island ហើយឥឡូវនេះគឺខ្ញុំសូមទៅយក quest ពីវា fun គ្នាយើងដើម្បីយើងវាយពួក monkey នឹងយក level ណាអ្នកទាំងគ្នាដើរតាមខ្ញុំមកបើអ្នកទាំងគ្នាដឹងពីកន្លែងយក quest ទៀតបើពីច្រើនគឺអ្នកលេងថ្មីថ្មោងគឺគាត់ដឹងទេអញ្ចឹងទៅខ្ញុំប្រាប់ឲ្យដឹងទាំងអស់គ្នាអញ្ចឹងណានេះកន្លែងនេះគឺយើងទៅយក quest ដើម្បីយើងវាយទៅបាន level លឿនជាងមុនហើយបានលុយច្រើននៅពេលដែលយើងបំពេញ quest វាហើយចឹងគ្នាយើងឥឡូវនេះយើងធ្វើការយក quest បានហើយយើងធ្វើការទៅវាយពួកmonkey និង fun OK អ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំបានបំពេញ quest រួចរាល់ហើយយើងធ្វើការទៅយក quest ម្ដងទៀតមកនេះលើកនេះគឺយើងអាចទៅវាយកឡាបានគ្នាឥឡូវនេះយើងច្រឡំធ្វើការចុចយកកឡាអីមកសម្រាប់ទីតាំងកឡានេះអ្នកទាំងគ្នាដើរតាមខ្ញុំមកខ្ញុំប្រាប់តែ player ថ្មីថ្មោងណាបើអ្នកទាំងគ្នាមិន player ថ្មីថ្មោងអ្នកទាំងគ្នាអាចរំលងកន្លែងហ្នឹងបានចឹងនេះឥឡូវនេះអ្នកទាំងគ្នាដើរតាមខ្ញុំមកបើ player ថ្មីថ្មោងនេះទៅកោះនឹង Jungle Island ដដែលតែវានៅមួយខាងទៀតគ្នាយើងនេះមើលតាមខ្ញុំមកនេះអាហ្នឹងហ្វាពូកឡាគឺយើងវាយមកហើយនៅខាងមួយខាងទៀតនោះគឺជា Monkey King យើងមិនវាយវាទេយើងរហ្វាតដល់ level ម៉ាត់យកម៉ាត់យកមកឥឡូវនេះគេធ្វើការកាត់វីដេអូគ្នាយើង full មើលចឹងណាOK អ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំមាន level 24នេះសម្រាប់មេកឡា King ហ្នឹងគឺវាមាន level 20កុដគ្នាយើងចឹងមានន័យថាខ្ញុំអាចទៅវាយពួកអាមអីច្រឡំមេកឡា King ហ្នឹងបាននេះឥឡូវនេះគឺយើងធ្វើការទៅដាក់ quest មកនេះយកកឡា King មកយើងអាចទៅវាយវាបាននេះគ្នាយើងនេះនៅកោះដដែលតែគ្នាយើងនៅកោះអាកឡាដំបូងហ្នឹង ឈ្មោះវា The Gola King គ្នាយើងអាហ្នឹងនៅកោះមួយខាងទៀតនៃកោះ Gola ដែលយើងវាយមិញហ្នឹងនេះឥឡូវនេះគេធ្វើការដើរមកវា spawn មកនេះជាមួយទៀត spawn មក OK spawn មកយើងវាយវាមកគ្នាយើង OK មកដល់កន្លែងនេះគឺខ្ញុំអាចដូរកោះបាននេះគឺយើងគឺខ្ញុំបាន level 38គឺយើងធ្វើការទៅកោះ Pirate Village ម្ដងគ្នាយើងកុំឲ្យចាំយូរគឺខ្ញុំនឹងធ្វើការទៅទិញទូកមួយដើម្បីយើងធ្វើការដំណើរអីយើងធ្វើដំណើរទៅកាន់កោះ Pirate Village គ្នាយើងដោយសារតែខ្ញុំនិយាយន្តើន្តើគឺខ្ញុំនិយាយច្បាស់ទេគ្នាយើងអញ្ចឹងអធិស្ឋានផងគ្នាយើងឥឡូវនេះគឺយើងធ្វើការជិះមកអ្នកទាំងគ្នាមើលទៅតាមត្រីវិស័យដែលគេដាក់នៅកន្លែងហ្នឹងទៅនេះឥឡូវនេះគេទៅការកាត់កន្លែងនេះចោលមកទៅដោយសារវាធ្វើសំខាន់ទេចូលមកដល់កោះនឹងដំបងគឺអត់មានអីញញច្រើនទេគ្នាយើងគឺយើងធ្វើការទៅយក quest មកនេះឥឡូវនេះគឺយើងធ្វើការបាន quest ហ្នឹងហើយគឺគេឲ្យយើងសម្រាប់ pirate បាន8នេះគេយើងធ្វើការវាយយកវាយយកមក OK អ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំធ្វើការអាចទៅវាយ NPC ថ្មីបាននេះគ្នាយើងតែនៅកោះហ្នឹងដដែលទេឥឡូវនេះគឺខ្ញុំធ្វើការទៅកន្លែង quest មកគ្នាយើងនេះយកទី2គ្នាយើងឈ្មោះ Brute Face នោះយើងធ្វើការចុច confirm មកឥឡូវនេះគឺយើងអាចទៅវាយវាបាននេះមុននឹងចូលដល់ការ farm level ថ្មីរបស់យើងដោយសារតែ NPC ថ្មីហ្នឹងគឺវាពិបាកវាយគួយគ្នាយើងដោយសារខ្ញុំវាយវាឈ្នះទេចឹងតែខ្ញុំធ្វើការយក account មួយទៀតរបស់ខ្ញុំមក random ដើម្បីបាន fruit មកទៅវាស្រួលវាយជាងមុនចឹងណាគ្នាយើងហើយមុននឹងយើង eat fruit នឹងដែរគឺយើងត្រូវការដូរ stat ទៀតគ្នាយើងដើម្បីយើងយក fruit ទៅវាយឈឺចឹងឥឡូវនេះអ្នកទាំងគ្នាគ្រាន់តែធ្វើតាមខ្ញុំមកនេះជាដំបូងអ្នកទាំងគ្នាដាក់ចូល fitting មកហើយយក redeem code ហ្នឹងយកទៅមកដាក់កូដឈ្មោះ Kitty Reset ហ្នឹងដូចខ្ញុំមិញមកគឺខ្ញុំដាក់លឿនពេកគ្នាខ្ញុំហ្វាញ copy ផោហើយឥឡូវនេះគឺខ្ញុំធ្វើការមកដូរ stat វាចេញអញ្ចឹងរៀបចំ stat ថ្មីដើម្បីយើងដាក់ទៅយើងស្រួលfarm ជាមួយនឹង fruit អញ្ចឹងណាអ្នកទាំងគ្នាឥឡូវនេះគេធ្វើការ up មក up តាមខ្ញុំក៏បានរឿងក៏អ្នកទាំងគ្នា up តាមចិត្តគ្នាក៏បានដែរនេះខ្ញុំ up fruit focus fruit ចឹងណាគឺយើងឥឡូវនេះគេធ្វើការដាក់កូដដើម្បីយើង farm level លឿនជាងមុនម្ដងគុណ2 HP នេះគឺជាកូដថ្មីដែលខ្ញុំបានដាក់ចឹងណានេះអ្នកនរគ្នាអាចមើលតាមនឹងបានគឺ scope មើលទៅគ្នាយើងដោយសារតែខ្ញុំ copy paste ទៅចឹងខ្ញុំដាក់លឿនលឿនណាឥឡូវនេះគេធ្វើការកាត់វីដេអូដើម្បីយើងទៅវាយ NPC ថ្មីចឹងណាមុននឹងយើងទៅវាយ NPC ថ្មីខ្ញុំខ្លាចអ្នកនរគ្នាស្គាល់ផ្លូវឥឡូវនេះគេនាំផ្លូវអ្នកនរគ្នាទៅមួយសិននេះដើរតាមខ្ញុំមកឥឡូវនេះជួប NPC ដែលយើងត្រូវវាយថ្មីនេះវាយយកវាយយកមក OK អ្នកទាំងគ្នាឥឡូវនេះគឺខ្ញុំទទួលបាន level 51គ្នាយើងគឺគ្រប់ level ចំនួន level យើងហើយហើយជួបគ្នានៅថ្ងៃស្អែកគ្នាយើងគឺខ្ញុំនឹង farm level ពី50នឹងដល់100ហើយបើអ្នកទាំងគ្នាចង់បានเพิ่ម Dragon free free អ្នកទាំងគ្នាអាច join channel Telegram ខ្ញុំដែរខ្ញុំដាក់នៅក្នុង description និងក៏ក្នុង comment នៅវីដេអូនឹងបានគ្នាយើងហើយអ្នកទាំងគ្នាកុំភ្លេចជួយចុច like និង subscribe វីដេអូនឹងឲ្យបាន1K view ហើយផងគ្នាដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើតទៀតចឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងទេbye bye មក។